ក្រុមហ៊ុនបច្ចេកវិទ្យារបស់អាមេរិកចំនួន2គឺ Apple និង Google ត្រូវបានរាយការណ៍មកថាកំពុងតែចោចចាយគ្នាដើម្បីដាក់បញ្ចូលបច្ចេកវិទ្យាបញ្ញាសិប្បនិមិត្ត AI ចូលទៅក្នុងទូរស័ព្ទដៃ iPhone ចំនួនថ្មីប្រភពពីស្ថាប័នដំណឹងលំបឹកបានរាយការណ៍មកថាបច្ចុប្បន្ននេះក្រុមហ៊ុនបច្ចេកវិទ្យា Apple កំពុងពិភាក្សាលើកិច្ចប្រឹងប្រែងថ្មីមួយជាមួយក្រុមហ៊ុន Google ដើម្បីបញ្ចូលម៉ាស៊ីនឆ្លាតវ័យបញ្ញាសិប្បនិមិត្ត AI ដែលមានឈ្មោះថា Gemini ចូលទៅក្នុង iPhone <simitation> នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានអរយទ័រនៅថ្ងៃទី18ខែមីនាឆ្នាំ2024ប្រភពបានដេតបានឲ្យដឹងថា Apple និង Google កំពុងស្ថិតក្នុងការចចាយ៉ាងសកម្មដើម្បីអនុញ្ញាតឲ្យក្រុមហ៊ុនផលិត Smartphone លំដាប់ខ្ពស់ជា iPhone ទទួលបានអញ្ញាតបាន Gemini និងដើម្បីផ្ដាល់ធមពុលដល់មុខងារថ្មីថ្មីមួយចំនួនដែលនឹងមកដល់កម្មវិធី iPhone នៅឆ្នាំនេះ កិច្ចសហការដ៏មានសក្តានុពលនេះមានគោលបំណងពង្រឹងសមត្ថភាព AI របស់ iPhone ជាពិសេសនៅក្នុងមុខងារ Generative AI ក៏ដ <SU> <grad Literate AlfabRO> ូចជាការបង្កើតរូបភាពនិងការសរសេរអត្ថបទដោយប្រើប្រាស់លើជំនួយនៃការណែនាំខណៈពេលដែលក្រុមហ៊ុន Apple កំពុងបង្កើតគម្រូ AI ផ្ទាល់ខ្លួនសម្រាប់កំណែទ្រង់ iOS 18នាពេលខាងមុខហើយក្រុមហ៊ុននេះក៏កំពុងស្វែងរកដៃគូដើម្បីពង្រឹងមុខងារ AI ចំនួនថ្មីផងដែរ គូជម្រាបផងដែរថាលក្ខខណ្ឌនៃបដាមីលំអិតនៃការអនុវត្តទៅលើកិច្ចប្រុងប្រែងរវាងភីកីទាំងពីរនេះទាំង Apple និង Google មិនទាន់បានបញ្ជាក់នៅឡើយទេប៉ុន្តែ Bloomberg បានបញ្ជាក់នៅក្នុងរបាយការណ៍ជំនាញផ្សាយថាកិច្ចប្រុងប្រែងនេះអាចនឹងត្រូវបានប្រកាសរហូតដល់ខែមីថោណាឯណោះខណៈវាគឺជាពេលវេលាដែល Apple និងរៀបចំសនนิษិទ្ធអ្នកអភិវឌ្ឍឬព្រឹត្តិការណ៍ WWDC ឆ្នាំ2024ទូទាំងពិភពលោកប្រចាំឆ្នាំរបស់ខ្លួន។ ការផ្លាស់ប្តូរនេះបង្ហាញពីការប្រដៅជាយុទ្ធសាស្ត្ររបស់ Apple លើការជំរុញសមត្ថភាព AI របស់ខ្លួននិងដើម្បីតាមឱ្យទាន់คู่ប្រជែងដូចជា Microsoft និង Google ក្នុងការដាក់ពង្រាយបច្ចេកវិទ្យា AI ចំនួនថ្មី